Thank you.
3 4 5 6 7 8 ចាក់កំពុងចូលមកកែងនេះសំដែងបែកកែងខ្លួនឯងទៅមើលមកសម្រេចមើលកែងខ្លួនឯងសំដែងបែកកែងខ្លួនឯងបាត់ហើយចូលមកកែងនេះពេញពេកបែកកែងបាត់ហើយហូមកសម្រេចអូយបាទអារេឌូនពេញសវិតមកគេចាំមកមិនបែកគេអូបែកបាត់ហើយបាត់ទម្លាក់មួយអូបែកយ៉ាងប៉ុណ្ណាណាបែកទៅដល់ដល់ទៅចាអូខេបងបាក់កណ្ដោងគេមកកែរបស់មកសម្រាប់បាក់កណ្ដោងបាក់កណ្ដោងបាទគេណាក៏បងគុំក្រុម